បានសូមគោរពជំនឿសួរតុតស្សជនជាទីមេត្រីជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទងួនសភត្រានៅក្នុងកម្មវិធីសេដ្ឋកិច្ចថ្ងៃនេះបាទយើងផ្ដើមរឿងដំបូងនៅថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងកํานានសេដ្ឋកិច្ចសកលឃើញថារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកម្ពុជាបានអះអាងជាថ្មីម្ដងទៀតថាសេដ្ឋកិច្ចសកលបានបង្ហាញពីសញ្ញាងើបឡើងវិញបន្ទាប់ពីបានឆ្លាក់ចុះយ៉ាងគំហុកក្នុងឆ្នាំ2020និងត្រូវបានវិភាគតម្លៃថាស្រេចបាននៅកํานានប្រមាណជាង 6.1%ក្នុងឆ្នាំ2021នេះនិង3.6%ក្នុងឆ្នាំ2022 ឯកឧត្តមអគ្គបណ្ឌិតសភាចាអូនប៉ុនមនីរតអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានគុបបញ្ជាក់ជាថ្មីម្ដងទៀតនៅសិក្ខាសាលាពិគ្រោះយុបល់ថ្នាក់ជាតិស្ដីពីកូននយោបាយនិងទិសដៅនៃវិស័យបច្ចេកវិទ្យាហិរញ្ញវត្ថុកម្ពុជាថាសញ្ញាងើបឡើងវិញនៃសេដ្ឋកិច្ចសកលនេះដោយសារការដាក់ចេញនៅកូននយោបាយគ្រប់គ្រងផ្សេងផ្សេងជាជ្រើមទាំងផ្នែករូបិយវត្ថុនិងផ្នែកសារពើពន្ធគូផ្សំនឹងការបន្តចាក់បាក់សាងបានទូលំទូលាយទាំងក្នុងកម្រិតសកល នឹងតំបន់សម្ដៅកាត់បន្ថយផលប៉ះពាល់ពីវិបត្តិជំងឺកូវីដ -19 និងជំរឹងកម្ពស់សេដ្ឋកិច្ចឯកឧត្តមអគ្គបណ្ឌិតសភាជាអះអាងបន្តថាលទ្ធភាពនៃការលេចឡើងនៅរលកចំឡងនៃជំងឺកូវីដ -19 បណ្ដាលមកពីវីរុសបំលែងខ្លួនថ្មីថ្មីសង្គ្រាមពាណិជ្ជកម្មនិងបច្ច័យវិជានិងភាពកាន់តតែតានតឹងនៃភូមិសាស្ត្រនយោបាយបន្តពីការលេចឡើងនៅសង្គ្រាមរុស្ស៊ីអ៊ុយក្រែនគឺជាហានិភ័យចំពោះមុខដែលបាននឹងកំពុងនាំមកនៅបច្ច័យអវិជ្ជមានយ៉ាង នឹងស្រាវនឹងបន្តដាក់សម្ពាធលើមេគាងើបឡើងវិញនៃសេដ្ឋកិច្ចសកលតាមរយៈការបង្អាដំណើរការនៅតំបន់ដំណ ᅥ ភ្ជាប់សំខាន់សំខាន់នៃច្រវាក់ផលិតកម្មសកលនឹងការកើនឡើងនៃថ្លៃធ am ពុលដែលជាលទ្ធផលបង្កឲ្យមានការកើនឡើងថ្លៃតំណែងគ្រប់ប្រភេទឯកដ ாம் អាក្យបណ្ឌិតបន្តតាមថាដោយមើឃើញពីសក្តានុពលនៃវិស័យបច្ចេកវិទ្យាឌីជីថលនេះរាជរដ្ឋាភិបាលបានដាក់ចេញឲ្យអនុវត្តក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម digital កម្ពុជា2021-2035កាលពីឆ្នាំ2021នឹងបានដាក់ឲ្យអនុវត្តជាផ្លូវការនៅក្នុងគោលនយោបាយរដ្ឋាភិបាល digital កម្ពុជា2022-2035ក្នុងឆ្នាំ2022នេះដែលជាក្របខ័ណ្ឌរួមក្នុងគោលដៅជំរុញដំណើរការបដិវត្តកម្ម digital លើគ្រប់ទូអង្គក្នុងសេដ្ឋកិច្ចសង្គមជាតិកម្ពុជាទាំងមូលឯកកម្មអគ្គបណ្ឌិតវិទ្យាជ្ថាគោលនយោបាយអភិវឌ្ឍវិស័យបច្ចេកវិទ្យាហេដ្ឋារចនាសម្ព័ន្ធកម្ពុជានឹងក្លាយជាផ្នែកមួយដែលសំខាន់ក្នុងការកសាង ហេដ្ឋារចនាសម្ព័ន្ធពាណិជ្ជវិជារញ្ញវត្ថុការតេកទៀងវិនិយោគក្នុងស្រុកនិងក្រៅស្រុកការជំរុញការបង្កើតធុរកិច្ចថ្មីក្នុងក្រុមហិរញ្ញវត្ថុការបង្កើនផលិតផលនិងសេវាកម្មពាណិជ្ជវិជារញ្ញវត្ថុនិងការលើកកម្ពស់ភាពប្រកួតប្រជែងសេដ្ឋកិច្ចសូមជម្រាបផងដែរថារដ្ឋមកដល់នៅពេលនេះរាជរដ្ឋាភិបាលបានកំណត់យកការចាក់វ៉ាក់សាំងជីវធានការយុទ្ធសាស្រ្តគន្លឹះដើម្បីបដិការចាក់វ៉ាក់សាំងកូវីដ -19 ទាំងដុសមូលដ្ឋាននិងដុសជំរុញជូនប្រជាពលរដ្ឋកម្ពុជាគ្រប់ group នឹងទីតាំងភូមិសាស្ត្រដែលជាលទ្ធផលកម្ពុជាសម្រាប់បានអត្រាខ្ពស់នៃចំនួនប្រជាជនទទួលបានចាក់បាក់សាំងរហូតដល់ជាង90%នៃប្រជាជនសរុបដែលបាននឹងកំពុងបង្កើតនឹងបង្កើនភាពសមសក្កឹម